បាទសូមគោរពនឹងជំរាបសួរដល់បងប្អូនសាជាថ្មីម្ដងទៀតផងដែរបាទថ្ងៃនេះបងប្រុសម្នាក់បាទគាត់កំពុងតែធ្វើខ្លែងបាទខ្លែងនេះបាទមិនធម្មតាទេបងប្អូនបាទគាត់ធ្វើខ្លែងធំតែម្ដងបងប្អូនបាទបាទបងប្រុសម្នាក់ដែលគាត់នៅភ្នំក្រោមបាទ Facebook គាត់ឈ្មោះ Dara Love បាទឥឡូវគាត់កំពុងតែចិត្តឈើហើយបាទបងប្អូនបាទបាទគាត់ចិត្តឈើបាទគាត់កាត់ថង់បាទដើម្បីវាស់បាទធ្វើខ្លែងបាទឲ្យធំហើយស្អាតដើម្បីឲ្យបងប្អូនទស្សនាផងដែរបាទហើយសូមបងប្អូនកុំតន់តណាបាទបាទសូមបងប្អូនទៅតាមដាននឹងទស្សនាបាទនៅខ្លែងបាទនៅពេលដែលគាត់ធ្វើរួចរាល់បាទគាត់នឹងយកទៅប្រហោះនៅវាលស្រែផងដែរបាទអញ្ចឹងសូមបងប្អូនកុំតណាឆ្ងាយផងដែរបាទសូមតាមដានទស្សនាជាមួយនឹងយើងខ្ញុំទាំងអស់គ្នាផងដែរបាទឥឡូវគាត់កំពុងតែកាត់បាទកាត់ប្រយធ្វើតិចបាទធ្វើកន្ទុយខ្លែងហ្នឹងបាទបងប្អូនបាទបាទគាត់កំពុងកាត់ហើយគាត់ចងវិញបាទដើម្បីធ្វើបាទកតុយនឹងតិចខ្លែងបងប្អូនបាទបាទហើយសូមបងប្អូនជួយ Subscribe នៅ Channel របស់ខ្ញុំបាទផងដែរបាទដើម្បីទទួលបាននៅវីដេអូថ្មីថ្មីពី Channel របស់ខ្ញុំបាទផងដែរបាទហើយខ្ញុំបាទនឹងមានវីដេអូបាទដើម្បីបង្រៀនអំពីការកាត់សក់ផងដែរបាទបើសិនជាបងប្អូនមានចំណាប់អារម្មណ៍បាទសូមជួយ Subscribe នៅ Channel របស់ខ្ញុំបាទម្នាក់មួយផងដែរបាទបាទឥឡូវបាទគាត់ដោយសារតែខ្លែងធំពេកបាទគាត់ឲ្យបងប្រុសម្នាក់បាទមកជួយកាន់គាត់បន្តិចបាទដើម្បីគាត់ចងបាទចងទៅជាខ្លែងបាទបងប្អូនបាទឥឡូវគាត់កំពុងតែចោះខ្សែឲ្យបងប្អូនបាទចងខ្លែងចងឈើរួចអស់ហើយបាទគាត់កំពុងតែចោះបាទចោះខ្សែបាទដើម្បីយកចោះខ្សែពីលើទៅក្រោមបាទដើម្បីចងខ្សែដើម្បីប្រហោះបាទបងប្អូនបាទឥឡូវគាត់កំពុងតែបាទចងវិញបាទដើម្បីធ្វើជាបាទកន្ទុយខ្លែងបាទនឹងប្រុយខ្លែងបាទតិចខ្លែងបាទឥឡូវគាត់កំពុងតែចោះហើយបាទបងប្អូនបាទគាត់មានថងពណ៌សលីពណ៌លឿងបាទដើម្បីដាក់ទៅឲ្យបាទមានពណ៌លឿងពណ៌សលីខ្លះៗផងដែរបាទដើម្បីឲ្យសភ័ណភាពខ្លែងបាទរត់ទៅស្អាតផងដែរបាទឥឡូវគាត់កំពុងតែចងតិចខ្លែងហើយឥឡូវគាត់ចងរួចហើយបងប្អូនបាទឥឡូវគាត់កំពុងតែមកវាស្រែបាទជាមួយនឹងខ្ញុំបាទផងដែរបាទឥឡូវគាត់ចាប់ផ្ដើមដាក់ប្រហោះឲ្យបងប្អូនបាទខ្យល់កំពុងតែបក់មកហើយបាទឥឡូវគាត់កំពុងតែឈរនៅកន្លែងបាទដើម្បីដាក់ខ្លែងឲ្យហោះបាទឥឡូវខ្លែងចាប់ផ្ដើមហោះឲ្យបងប្អូនបាទបាទខ្លែងចាប់ផ្ដើមហោះទាំងដំទាំងដោះឲ្យបងប្អូនបាទនៅកន្លែងនេះបាទនៅកន្លែងវាស្រែបាទដោយសារនៅផ្ទះបាទវាសបូននៅព្រៃឈើឲ្យផ្ទះច្រើនពេកបងប្អូនបាទអញ្ចឹងបាទខ្ញុំជាមួយគាត់ក៏ជិះម៉ូតូបាទកាន់ខ្លែងមកតែម្ដងបងប្អូនបាទមកកណ្ដាលវាស្រែបាទដើម្បីខ្លែងឲ្យបងប្អូនទស្សនាផងដែរបាទហើយសូមអធិស្ឋានពីសំណាក់បងប្អូនផងដែរបាទដោយសារតែខ្លែងនេះពណ៌សបាទបាទថងរៀងថ្លាបាទអញ្ចឹងដល់ពេលហោះហោះឡើងលើទៅបាទមើលទៅរៀងអស័យច្បាស់ប៉ុន្មានទេបាទសូមអធិស្ឋានផងដែរបាទបាទហើយនៅពេលដែលខ្លែងហោះពុះបាទពុះមិនទៅបងប្អូននោះបាទមើលទៅវាច្រឡំបាទនឹងផ្ទៃមេឃបាទបងប្អូនបាទនៅពេលដែលខ្លែងហោះពុះទៅបាទបាទពណ៌វាស្ដើងពេកបងប្អូនបាទពណ៌សហើយរៀងស្ដើងទៅច្រឡំនឹងផ្ទៃមេឃបាទតើតែបាទព្យាយាមមើលបន្តិចបានឃើញខ្លែងបងប្អូនបាទនោះបាទបងប្អូនបាទស៊ុងស្ទុងបាទមើលពីចម្ងាយទៅឃើញស្ទុងស្ទុងបាទបងប្អូនបាទបាទខ្លែងកំពុងទៅហោះបងប្អូនបាទហោះខ្ពស់មែនតើបងប្អូនបាទបាទឲ្យខ្លែងនេះធំមែនតើបងប្អូនបាទបាទលើខ្លែងកំពុងទៅហោះឲ្យបងប្អូនបាទបាទហើយទេសភាពនេះក៏ស្អាតផងដែរបាទតែដោយសារខ្ញុំមកផុសរៀងថ្ងៃក្តៅបន្តិចបងប្អូនបាទបាទឥឡូវខ្លែងហោះបងប្អូនបាទនោះបាទឃើញស្ទុងស្ទុងបាទវារៀងឆ្ងាយបាទហើយហោះខ្ពស់ទៅវារឿងទូចពេកបងប្អូនបាទសូមអធិស្ឋានពីសំណាក់បងប្អូនផងដែរបាទតែខ្លែងកំពុងទៅហោះទៅហើយបងប្អូនបាទបាទឥឡូវនៅពេលនេះខ្លែងបានហោះរួចទៅហើយឥឡូវបាទនោះខ្លែងបាទរៀងស្ទុងស្ទុងបងប្អូនបាទបាទល្បីខ្សែឲ្យខ្លែងចុះមកក្រៅវិញបាទដើម្បីត្រឡប់ទៅផ្ទះវិញផងដែរបាទបាទសូមបងប្អូនជួយចុច Subscribe នៅ Channel របស់ខ្ញុំបាទផងដែរបាទខ្ញុំបាទនឹងផ្តិតយកគុណភាពនឹងវីដេអូថ្មីថ្មីផ្លែផ្លែកចែកជូនដល់បងប្អូនផងដែរបាទខ្លែងធ្លាក់ចំមកក្នុងរបស់ខ្ញុំបាទនឹងមានបាទវីដេអូបាទសម្រាប់ចែកជូនបងប្អូនអំពីការបាទអ៊ុតសក់ត្រង់បាទកាត់សក់បាទនឹងផ្លុំសក់ផ្លុំអីបាទផ្សេងផ្សេងជាច្រើនផងដែរបាទបាទហើយសូមបងប្អូនជួយចុច Subscribe នៅ Channel របស់ខ្ញុំបាទម្នាក់មួយផងដែរបាទឥឡូវថ្ងៃក្តៅពេកបងប្អូនបាទឥឡូវបងប្រុសបាទគាត់កំពុងតែមូខ្លែងបាទឲ្យធ្លាក់ម្ដងបន្តិចម្ដងបន្តិចហើយបងប្អូនបាទដើម្បីត្រឡប់ទៅគេហដ្ឋានវិញផងដែរបាទហើយសូមបងប្អូនកុំតន់តាណាផងដែរបាទសូមបាទនៅទស្សនាជាមួយនឹង
បាទការបង្ហោះខ្លែងបាទការបាទល្វីខ្សែដើម្បីយកខ្លែងត្រឡប់ទៅផ្ទះទាំងអស់គ្នាផងដែរបាទបាទដើម្បីឃើញសកម្មភាពបាទពិតពិតទាំងអស់គ្នាផងដែរបាទសូមតាមដានទស្សនាបាទបាទឲ្យចប់ទាំងអស់គ្នាផងដែរបាទនៅសល់តែរយៈពេលបាទ1នាទីជាងទៅទេបាទបាទឥឡូវខ្លែងកំពុងតែបាទធ្លាក់មកទៀតម្ដងបន្តិចម្ដងបន្តិចឲ្យបងប្អូនបាទគាត់កំពុងតែបាទវាយខ្សែដើម្បីឲ្យខ្លែងចុះម្ដងបន្តិចម្ដងបន្តិចផងដែរបាទបាទហើយបាទខ្លែងទៀតប៉ុណ្ណេះបាទបងប្អូនបាទខ្លែងនៅតែហោះតែម្ដងបងប្អូនបាទបាទទៀតជិតដល់កន្ទុយជិតដល់សិតវាលស្រែបងប្អូនបាទតែខ្លែងនៅតែហោះបាទបាទហើយគាត់ឈរតាមកន្លែងនេះបងប្អូនបាទបាទនេះគឺជាសកម្មភាពពិតពិតផងដែរបាទបងប្អូនបាទបាទឥឡូវគាត់កំពុងតែល្វីហើយខ្លែងកំពុងធ្លាក់មកគៀកគាត់ម្ដងបន្តិចម្ដងបន្តិចហើយបងប្អូនបាទបាទហើយគណៈពេលនេះផងដែរបាទខ្ញុំបាទក៏សូមអរគុណដល់បងប្អូនបាទបាទដែលតែងតែចំណាយពេលវេលាដ៏មានតម្លៃបាទមកតាមដានទស្សនាបាទរាល់វីដេអូខ្ញុំបាទផងដែរបាទនៅក្នុង channel របស់ខ្ញុំបាទផងដែរបាទខ្ញុំបាទក៏សូមអរគុណបងប្អូនទាំងអស់គ្នាផងដែរបាទបាទឥឡូវបាទខ្លែងកំពុងតែធ្លាក់មកទៀតបន្តិចម្ដងបន្តិចម្ដងហើយបងប្អូនបាទហើយខ្ញុំបាទក៏សូមអរគុណហើយក៏សូមជម្រាបលាផងដែរបាទសូមអរគុណសូមជម្រាបលាបាទ